ខ្ញុំបងបងស្គាល់គាត់ដែរស្គាល់គាត់តាមទូរស័ព្ទតាម YouTube ខ្លួនគាត់ជួយចាតាមតាម YouTube ខ្ញុំមកស្ដាប់ជូនទៀតសូមគោរពជម្រាបសួរដល់អ្នកនេះហើយថ្ងៃនេះខ្ញុំមានកិត្តិយសក៏ដូចជាទឹកចិត្តសប្បាយរីករាយបានជួបចូលវត្តប្រតិពិសេសគឺបងប្អូនអង្គឲ្យបងអូនមកណាបងអូនមកណាបងអូនបងអូនទាំងអស់តាមរយៈអ្នកគ្រូដែលបានស្គាល់អ្នកគ្រូទាំងក៏បានមកនៅទីនេះជាបាលជាបាលជាបាលបាទគឺហើយសំអកទៅនៅសម្បានចិត្តដែរស្លាញ់រាប់បានតាំងពីមេទៅមកចូលនេះរហូតដល់ចាស់ផ្លូវចាស់តាមវាចាស់ជាខ្លួនក៏នៅតែពេញបន្ទសោមិនឯងតែឲ្យខ្លួននោះចេះធ្វើប្រយោជន៍ឲ្យខ្លួនឯងមិនអ្នកដល់ទីក្នុងគណៈដែលយើងរស់នៅប្រព្រឹត្តទៅនៅក្នុងអំពើល្អហើយយើងព្យាយាមអប់រំចិត្តនៅក្នុងធម៌មាននេះថាយើងបានពេញទីពឹងឲ្យខ្លួនឯងទីពឹងដល់ខ្លួនឯងនេះគឺសម្រាប់ពេលដែលលាលោកទៅអត់មានអ្នកណាជួយយើងទៅទេហើយបុណ្យនឹងឯងជាអ្នកជួយទៅតែក្នុងគណៈយើងបំពេញបុណ្យនេះយើងក៏បានផ្ដល់បុណ្យនេះទៅដល់អ្នកដទៃដែរតាមរយៈនៃការជួយបុណ្យនិងអនុមោទនាបុណ្យចា៎ខ្ញុំនឹងបុណ្យរបស់ខ្ញុំបានបំពេញទាំងប្រមាណខ្ញុំសូមលើកជូនទាំងអស់ពិសេសអ្នកគ្រូអ្នកជួយបងប្អូនទាំងអស់សូមមកប៉ុន្មានដែលខ្ញុំបានបំពេញហើយគ្រប់ការទាំងពូនទាំងអាមិសទានទាំងធម្មទានទាំងកាយកោសាសម្ដុលទុកជាសម្បត្តិជាតិសម្បត្តិបំសម្រាប់មនុស្សលោកសូមបានមកចំណាយប៉ុន្មានដូចខ្ញុំបានបាត់ស្វាយ៉ាងណាសូមបានចំណាយពេលបាត់ស្មាចឹងសូមបានមកទនីបំសាធុសាធុសាចូលហងមកញ៉ាំមកមួយអត់ជួបគ្នាតែខាងជួបជួបផងមួយមកអត់ស្រលតែយកមកអត់ជួបតែតែតែអត់ទឹកឡើងមកអត់អាចអត់តែអត់អនសុំទឹកណ៎ណ៎ថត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 មកមិនបោមិនមិនគួយនេះមកមកកុំណ៎យើងកុំទៀតចាំកន្លែងឲ្យគេបាត់ចាមើលអាទីតាំងខាងនេះព្រៃនេះខ្វាយយកអត់តោះអញ្ចឹងឲ្យទៅយកអាគញខាងកន្លែងទូអត់ថ្ងៃ18នេះខាងក្រសួងបរិស្ថានទៅទៀតខាងលោកទៀងអៃដំបណ្ឌិតទៀងផាដែរក៏កាត់ជើងទៅដែរអើសម្រាប់សមាធិនៅធ្វើសមាធិមកពេលនេះពួកគាត់ទៅតែមួយថ្ងៃមួយថ្ងៃទេប្រឹងឡើងទៅជួបសម្រាប់សបាប្រយោជន៍ផលតិចសមាធិតិចទៅអាចឧបនិស្ស័យទាំងទៅបីតិចក្តីច្រើនក្តីយើងសន្សំទៅព្រោះតែយើងសន្សំបាបយូរពីអតីតជាតិហើយណាអតិចតិចគឺយើងសន្សំច្រើនដែរមែនអត់ចា៎ហ្នឹងហើយឥឡូវយើងសន្សំបុណ្យជំនួសបាបវិញដើម្បីអីដើម្បីបុណ្យនេះគេរៀបចំជីវិតយើងថ្មីបន្តទៀតអានិកាកម្មឯណាដែលបានធ្វើហើយទៅពេលផ្ដល់មកឲ្យយើងទទួលយកទៅបាច់ប្រកែកទៅហ្នឹងទៅទទួលនៅព្រះមរតករបស់យើងហ្នឹងព្រះអង្គសម្ដែងថាសាងកម្មណាទទួលផលនៃកម្មហ្នឹងតែព្រះអង្គចិត្តថាម៉េចដែលគាត់ទាំងឡាយសត្វលោកទាំងឡាយមានកម្មជារបស់ខ្លួនអ្វីអ្វីទាំងអស់អានិកាសម្ដែងថារបស់យើងណាតែកម្មមួយព្រះអង្គសម្ដែងថារបស់ខ្លួនមានកម្មជារបស់ខ្លួនមានកម្មជាទានជាតិជាមរតកណាទាយាទនឹងមរតករបស់យើងនេះអត់មានឲ្យណាទេណាចាអញ្ចឹងមានកម្មយ៉ាងគេថាពុំ
យើងទៅតាមបណ្ដាគេជ្រុំជ្រែងឲ្យល្អនឹងអាក្រក់ជ្រុំទាំងអស់ហ្នឹងថាបងយៀតយើងហ្នឹងហើយអញ្ចឹងសាងកម្មណាទូផតកម្មហ្នឹងឥឡូវនេះយើងនឹងមានសាងនេះដែលអ្នកគ្រូនាំរៀនអសមាធិបស្សមាមានតែជាបុណ្យកុសលដ៏ធំធេងជាគ្រប់កម្មអត់មានកម្មណាដែលបានខ្លាំងខ្លាជាងកុសលធម៌សមាធិនេះទេប្រសមាធិនេះប្រមៃធ្វើឲ្យសិលស្អាតក្នុងគណៈនេះចម្បងហ្នឹងហើយបាននាទី2នាទី10នាទីមកម៉ោង2ម៉ោងរត់ដល់10ម៉ោងឯនោះគឺឱកាសហ្នឹងជាឱកាសដែលធ្វើអសិលនឹងកាន់តែបរិសុទ្ធភពផងហើយសមាធិនេះឯងគេអ្នករែកពុនតែមានបញ្ញាបញ្ញាកណ្ដាលចិត្តស្ងប់នាំឲ្យមានបញ្ញាដល់ទៅពេលចិត្តស្ងប់ឧបការៈពីណាពីសិលសិលនឹងឯងតែធ្វើយើងអត់មានពីប្រតិសន្ធិសបាយក្រោយមិនអពើអក្រក់ក្នុងយើងអញ្ចឹងសិលឧបការៈឲ្យមកសមាធិសមាធិឧបការៈឲ្យវិបស្សនាចឹងសមាធិគេទៅនិរេកពេលចម្រើនសមាធិចាំថាសិលអាត្មាអញក៏ស្អាតវិបស្សនាបញ្ញាអាត្មាអញក៏កើតចឹងសូមចេញផ្លាប្រព្រឹត្តអំពើនេះតទៅទៀតដើម្បីឲ្យបានបុណ្យកុសលចែកឲ្យគេផងណាចាស់អ្នកគ្រូតែនាំតែណាសមាធិឲ្យមិនស្អីផ្សាយមេត្តាអានឹងឯងឲ្យគេសុខពេលណាឲ្យគេសុខ100នាក់100នឹងបានមកយើងវិញសាងកម្មមកទទួលផលនៃកម្មនឹងមិនចឹងហើយកម្មជារបស់ខ្លួនចឹងយកទៅកម្មនេះក៏សល់នឹងនាំនេះយកទៅណាសុខអត់មកឥឡូវខ្ញុំសុំពីអ្នកគ្រូនិងកូនសិស្សទាំងអស់វិញសុំមិនខ្ញុំជូនណាឥឡូវខ្ញុំសុំវិញខ្ញុំមកមុនទាំងអស់ខ្ញុំបានធ្វើការធ្វើទីនសិលសមាធិតាមសំសាមតកដឹកនាំសមតកម្មឋានជំនាញបរិយ័តសំផាត់មកនេះសំដឹកជូនកែសំដឹកសំដឹកបានដឹកនាំសាសនាដើម្បីកសាងបព្វធម៌ពីតកម្មណាគុំចាត់ឋានរបស់សំកែស្ទងកែអីបងអ្នកគ្រូឲ្យអានអត់លេងតើសាធុទឹកខ្ញុំមិនសោះអត់ទេយកដាក់ទៀតតាមលេខគ្រូថាបាត់ខ្ញុំចេញយកទៅវិញទៅតែតែឡើយសាប់ដងទៀតតែស្វាត់មកនេះតែអត់ត្រូវតាមអត់ទៀតដល់នឹងខ្ញុំយកពីនឹងបានចាំលេខគ្រូអានមកទៅនេះបងតែអស់យកសាធុយកអស់បាត់ហើយនេះតែបាត់តែមិនទេជាបងបងតាំងចិត្តមុំទាំងអស់ដែលយើងបានធ្វើបងបងមីងនេះក៏អូនខ្ញុំទាំងអស់បានធ្វើតាមទានសិលសមាធិបញ្ញាចប់ខ្សែធម៌អរគុណទាំងអស់ដែលបានដឹកនាំតាមសំខាន់សំខាន់សិក្សាបញ្ញាក្តីសូមអរគុណដល់យើងខ្ញុំទាំងអស់ជំនីសូមបង្រៀនពាក្យសំខាន់ថាបានសិក្សាពាក្យកម្មមកទៅនេះមកទៅនេះមកទៅនេះសំសាតាមមកទាំងអស់នេះមកដើមយកមកខ្ញុំបានពេញប្រើទៀតមិញទៀតពីវិញ្ញាណខ្ញុំបានពេញទីសំណាក់ទៀតខ្ញុំបានចូលរួមនៅទីរងបានពីពីដល់ហើយបងប្អូនសាស្ត្រខ្ញុំបានពេញនឹងខ្ញុំព្រេងអូទាំងខ្លាំងនឹងវត្តការខ្លាំងណាស់ហើយខ្ញុំព្រមបងប្អូនសាស្ត្រខ្ញុំបានពេញតាំងពីក្មេងមកដល់ពេលនេះបានធ្វើអ្វីគ្រប់យ៉ាង
បែបបងជឿបងតាមហាបាតការសមាបាតការសាសនាគឺសពលិកបានពេញរីរីសមាបាតនេះអត់មានសានវត្តនេះពេញបងអោចិត្តទទួលបិទបងហោស្រោចពីលើនៅពេលនៅពេលបនពិសាបូជាបានចម្រើនសមាធិមកសកាំងនៅកន្លែងសាបូជានៅកន្លែងបងព្រះនៅពីចាពេលហ្នឹងពេលថ្ងៃទៅមនុស្សមានមនុស្សហ្នឹងតមកមកចង់ខាងលើធ្វើឲ្យមនុស្សពេលដែលមហាបាសកាចែកបនឲ្យទួលព្រះយោអនមោនេះតាមនឹងតាមព្រះរណោមើលឃើញទេវតានៅខាងលើបង្រួមខ្លួនតូចតូចចាបាយលំហោហោស្រោចមកស្រើស្រើទៅអស្ចារតជាស្រើពេញរាងកាយកាយឡើងដែរពេលហ្នឹងវាថាបនវាពេញគ្រប់បរិបូរណ៍បាទចាហើយពេលហ្នឹងខ្ញុំធៀបខ្លាំងមែនតើដើរទៅដូចហើជើងស្រាលជើងមកចិត្តនឹងរំភើបមែនតើមកថ្ងៃមកវិញហ្នឹងវាស្រាលសុវត្ថិចិត្តវាពីស្អីបាត់ទៅតែក្រាប់ពេញតែចាពេលមិនទៅទេវតាតែចិត្តបានជំនួយហើយតបន្ទនេះពណ៌បៃតងឲ្យទូអាទូផ្លាទីនហើយឃើញដូចដូចគ្នាទាំងអស់ពង្រួមដូចលាក់ពោម្ដងពោម្ដងត្រង់ទៅលើអញ្ចឹងមកឡាចាស់តែពេលហ្នឹងឃើញនេះវាធៀបអស្ចារពេកពេលហ្នឹងក៏បានកាត់ពេលចាប់តាមសម្រាប់ទីចាខ្ញុំទៅទៅដបងតែឃើញទៅសិជីចាគាត់ទៅលើក្រោមចាគាត់ទៅលើចូលធ្វើសិលាលើទីមួយបាទតែនេះគឺច្បាស់ចាស់ពេលចូលតាមសិលាលើកទី1ខ្ញុំបានទៅគាត់អត់បាននៅដល់យកទៅចាគាត់បានជប់បងចាពេលទេវតាជប់ស្ដាអាមោទ្រីពុនចាំបានខំធ្វើទោះបីថាបាក់បាត់យ៉ាងមិនក៏ដោយពេលទៅដងដងហើយតាអាបាការរៀបរាប់មកទៅផងហើយចែកបងហ្នឹងបានទៅទេស្រាប់ព្រៃអស់វិញតែហើយខំខំសាមបានចែកទៅចូលលើកទី2ហ្នឹងពេលទៅយកអញមានបិទតែមកតិចតិចរេចអោបិទតែភ្នែកចេញរំរំរឿងរឿងមានអាខ្ញាមានដំណាំមានអានកុំមិនទេខ្ញុំខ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 ំចាំមកសាសនាសាសនាធុកសាធុកសាសនាអង្គនេះពិសាអូជាឆ្នាំក្រោយខ្ញុំធ្វើធំជាមុនចាចាជាកំបាយសាធុកទៅចូលរួមឯខ្លួនណែសោះបាយគ្នាចឹងតែនាំកំសាន្តទៅក្នុងមកអត់ទៅតាមទៅអត់ទៅសាបូជានេះបូជាចឹងប្រឡងសមាធិមកហើយសមាធិដល់បានខ្លួនស៊ីទៅ10ម៉ោងជាង13ម៉ោងក៏ជាប្រកាយជាងខ្ញុំហ្នឹង13ម៉ោង13ម៉ោងកូនសិនកូនឡើង13ម៉ោងកនេះគេគៀបចាំកពីយូរអត់កើតទេពី13ម៉ោងគេបាន3ដងបានបង13ម៉ោងសុខខ្ញុំវិញកូនធៀនបានមកដូចជាគេគេ13ម៉ោងគេមានដំណឹងល្អមករយៈពេល13ម៉ោងត្រូវជាយើងពិនិត្យសង្កេតសុខភាពចា៎ចា៎តើមានប្រជុំម៉ោងណាប្រជុំម៉ោងណាប្រជុំម៉ោងណាធោះត្រូវសម្បត្តិជាមួយចា៎មកប្រជុំម៉ោងណាធោះ
គឺមើលឃើញថាអរិយអង្គ8មានទាំងមានសមាធិនិងមានអង្គទាំង7ចំនួនមួយគឺចំណុចនេះមួយទៀតមួយគឺចំណុចនឹងអង្គខាងមើលឃើញពុទ្ធិបញ្ញៈធម៌ទាំង30ប្រការចូលរួមជាមួយនឹងហៅថាប្រមូលមកនោះចូលព្រោះទាំងអស់ហើយបានប្រមូលនឹងមគ្គបដិបទាគរិយអង្គ8អរិយមនុស្សមគ្គមួយទៀតគឺមគ្គ4ហើយបានមានមកទៅឃើញចំណុចនឹងផងណាចាគឺមកឃើញចំណុចនឹងទៅឲ្យដូចមកដកនៅអវិជ្ជាតណ្ហាបាត់ទៀតចាមួយទៀតនោះក្នុងកម្មដែលអង្គុយច្រាមកមើលឲ្យឃើញសភាវៈពិតដែលការរលត់ការរត់នោះគឺតាមវិបស្សនាញាណចាមកឃើញប៉ុណ្ណឹងថាបានការមានសាសន៍មកយកតណ្ហាមកឃើញរបៀបធ្វើការប៉ិតមកឃើញយ៉ាងម៉េចបានទៅញ៉ាំមើលដល់តែយើងមើលឃើញត្រឹមតែការរត់ការចាមើលឃើញតែប៉ុណ្ណឹងព្រោះថាអំផានរៀបតាមវិញខ្លួនអត់តន់ទៅដល់ហើយក៏នេះពេលអត់មកអញគឺនឹងតាំងបាយណាដែលហៅថាមគ្គទាំង8គឺមាន7ទៀតចំរងចាមានន័យថាពេលដែលយើងអង្គុយហ្នឹងសមាធិធៈសមាសង្ឃៈជាទូបញ្ញាកើតពេលហ្នឹងចាគឺកើតមុនដំបូងគេបង្អកនៅពេលដែលលើកចិត្តឡើងកាន់មកចាកើតចិត្តខាងកម្មរងកាន់តាសមាអីសមាសង្ឃៈសមាសង្ឃៈហ្នឹងគឺការត្រេះរិះការដែលត្រេះរិះហ្នឹងនៅក្នុងអីវិតកាវិតកាជាអង្គឈានទី1ដែលយើងលើកចិត្តបានអង្គឈានទី1នេះវិតកានេះគេដល់ទូកំចាត់ឋិននមត្រាចាអញ្ចឹងវិតកានេះគេរលត់នាំឲ្យវិចារៈកើតឡើងអញ្ចឹងវិចារៈកើតឡើងគេដល់ទូកំចាត់វិជាកិឆាអញ្ចឹងសង្ឃៈនិងសមាធិធិនេះជាទូបញ្ញាដែលកើតមុនគេបំផុតនៅពេលដែលធ្វើសមាធិអញ្ចឹងបងប្អូនសម្ដែងថារាល់ឈានទាំងអស់មានវិបស្សនាជាអរិសង្ឃដោយសារឯងមានសមាធិកើតមុនមិនបាត់ទៅហើយជាមួយនឹងសមាធិនៅគណៈលើកចិត្តឡើងកាន់អារម្មណ៍ឈ្មោះថាសមាធិតែគណៈដែលវិតកៈវិតកៈពិចារណាសង្កេតសម្លឹងនៅក្នុងខ្យល់ហ្នឹងដើម្បីដុតកម្លោចនិវរធម៌ទី1និងទី2មានអីធម្មវិធៈហ្នឹងចេកិឆាចិត្តទូអីមោហៈអញ្ចឹងគេដុតមោហៈដំបូងទីហ្នឹងហើយបានគេដុតពេញតែសុខៈឯកតាអបេខាអញ្ចឹងមើលប្រមូលមកមិនពេញហ្នឹងមិនមានសិលអត់បានន័យថាពេលយើងអុយហ្នឹងមានសិលសមាវិចារសមាគមន្តសមាអាជីវៈពេលហ្នឹងកម្លាំងសមាគមន្តសមាអាជីវៈច្រោមចោមរោមអីពេលហ្នឹងអត់មានថាទៅលួចប្រពន្ធកូនគេទៅនិយាយណានេះទេប៉ុន្តែក្នុងអត្តន័យពេលហ្នឹងសមាវិចារដោយអត្តតកូនទុកកូនទុកអីកូនទុកកសលធម៌ដែលកំពុងតែសម្លឹងឃើញការរលត់មិនចាទៅសមាគមន្តដោយអត្តថាប្រសាចារក្សានៅកសលធម៌ហ្នឹងចាដល់តែសមាអាជីវៈបានន័យថាពលផងចាបើតែអត់មានតែរស់ស៊ីដែរពេលហ្នឹងគឺនៅក្នុងគណៈចិត្តហ្នឹងដែលយើងមើលឃើញអញ្ចឹងហ្នឹងហើយឲ្យឃើញថាអញ្ចឹងឯងទៅធ្វើឲ្យសិលយើងហ្នឹងពលផងស្អាតចាអញ្ចឹងបញ្ញានឹងសិលមានអញ្ចឹងសមាធិនេះកំពុងអង្គុយហ្នឹងមានអីពេលដែលយើងកំពុងចម្រើនខ្យល់ចេញចូលចេញចូលតាមដឹកនេះខ្យល់ល្អិតសុខុមតែស្ទើរតែបាត់ទៅហ្នឹងចាអញ្ចឹងក្នុងគណៈមិនយ៉ាងម៉េចមានសមាវិយមៈទេចាមានមានព្យាយាមណាសមាសតិមានទេចាមើលឲ្យឃើញអញ្ចឹងចាពេលចម្រើននឹងមើលឃើញនោះហ្នឹងអង្គទាំង7ចោមរោមចោមរោមនៅពេលដែលយើងធ្វើសមាធិហ្នឹងចាឲ្យមើលអាតំណឲ្យជ្រៅចាយល់ឡើងអរគុណអ្នកគ្រូតែសុំមកមកតែប៉ុតប្រគំតែធ្វើតែអត់ដឹងមិនអត់ដឹងតែអត់ដឹងចឹងជួយជួយដល់ខែមកដើម្បីយកបន្តដែរចាតាហៅតាតាហៅតាពោធិបញ្ញធម៌
ពេលយើងអង្គុយនឹងព្រះអង្គសម្ដែងថាចម្រើនអណាបាបរិបូរនឹងបានសតិប្រធាន4ចាអញ្ចឹងពេលអង្គុយនឹងសតិប្រធាន4សតិប្រធាន4មានមែនអត់ឥឡូវយើងដឹងថាខ្យល់ចេញចូលចេញចូលអខ្យល់នឹងចំពោះអីរូបចាប់ជាកាយកាយព្រះអង្គសម្ដែងថាឲ្យឃើញកាយក្នុងកាយចាពេលចម្រើនឲ្យឃើញកាយក្នុងកាយត្រង់ណាកាយក្នុងកាយត្រង់ថាខ្យល់ឲ្យហើមចេញចូលនឹងជាកាយខាងក្នុងចាដល់អារូបកាយយើងនេះកាយខាងក្រៅចាដីទឹកភ្លើងខ្យល់ហ្នឹងកាយខាងក្រៅចាចេះអាខ្យល់កើតលត់នេះខ្យល់នៅក្នុងនេះហើយតែកាយខាងក្នុងអញ្ចឹងកាយក្នុងកាយគេនៅណានៅក្នុងកាយគេកំពុងតែកើតលត់ឃើញសភាពវាកើតលត់ហ្នឹងណាចាកើតលត់កើតលត់អញ្ចឹងកាយក្នុងកាយពេលដែលឃើញកាយក្នុងកាយអ្នកណាឃើញចិត្តឃើញអានឹងទូចិត្តមួយណាអូដល់តែពេលអង្គុយយូរទុកវេទនាកើតឡើងចាមានវេទនាអត់ពេលអង្គុយតបងឆ្លងពីវេទនាអត់អត់អីសុខក៏វេទនាមែនទេអញ្ចឹងយើងឃើញសុខក៏វេទនានៅក្នុងហ្នឹងឯងមែនទេពេលអង្គុយចម្រើនមកទីនោះមានទាំងវេទនាមានទាំងណាដឹងចិត្តដឹងហើយស្អីទៀតធម៌ធម៌អង្គុយមានកសលវិតកៈក៏មានអកសលវិតកៈក៏មាននឹកពីណាណីក៏មានដឹកអីដឹកខ្យល់ក៏មានអញ្ចឹងទាំងកសលទាំងអកសលនឹងចេះអីសភាវៈកើតរត់ទាំងអស់នឹងចេះអីធម៌ទៀតធម៌ឯណាជាធរតែមានយើងណាអញ្ចឹងមានតែធរតទេមិនប្រកាន់ណែមិនវាយគ្នាចាប់ណាស់ហ្នឹងហូរណាស់អញ្ចឹងមើលឃើញណា step 5 4ហ្នឹងចាតែ5 4ហ្នឹងហ្នឹងឥឡូវអត្តបាត4មានអត់មានណាបើអត់មានពេលបយងសំមកដាក់មួយគូហ្នឹងដាក់ហើយដាក់ដាក់ជាមួយក្នុងទៀវឈុនរីឥឡូវមកបានឯងកុំអន់ខកគេពេលណាមានពេលរៀនតែជាមួយអ្នកគ្រូតិចតាមខ្ញុំជួយបរៀនខ្លះថែមហើយអ្នកគ្រូទៅជួយបរៀនកូនសិស្សខ្ញុំទឹកមកតៃនោះផងអញ្ចឹងខ្ញុំមកតៃសំតកោថាបានការស្អំតកោឲ្យជាវិញឲ្យមានភាសាពើសទៅកុំកុំយកតដៃទៅលៀបអញ្ចឹងចាចាំពួកគេប្រាប់តែចាំអត់ទេដាក់តកោដាក់តកោទៅវាមានប្រក្រាបបានគ្រូឲ្យជាចាតែយកកដៃទៅដាក់វិកដៃទៅវេទនាកើតឡើងមិនជាទូវេទនាតែមានវិស័យអាចសោវិបាកទៅទៅនឹងដឹងសាជាតិមុនមិនតបាយក្បាលណាស់ទេបាត់ជាតិនឹងឈឺខ្វាក់ទៅព្រមចាំមកកាយទៅរងឯងព្រមយកទាំងអស់ស្អីក្បាលយកអស់មកព្រមយកអស់ទៅសងគេអស់អានទៅរបស់សកាមកវិទ្យាស័យទេក្បាលនឹងតែឈឺនឹងចាចាខ្ញុំប្រស័យតែនឹងឈឺធ្ងន់ដូចគេយើងទូលអីតាំងទៅទៅនេះហ្នឹងឯមុនហ្នឹងតែប៉ែតហ្នឹងបណិតអត់មានអីគេថាមកវិទ្យាស័យដូចថាយើងស្ទះកស័យឈាមវាខិនបន្លាយណាមួយអញ្ចឹងទេខ្ញុំគៀបតែឆ្អឹងកោស្ទះបាលកាសាឲ្យមកសាឡើងទៅអសាមកឥឡូវមកទឹកមកម្ដងមកទឹកគ្រូបាលកាមកទឹកមកម្ដងទឹកមកម្ដងទៅអញ្ចឹងបីអាទិត្យអីបាត់ហើយអញ្ចឹងចាំមើលទៅពីនឹងវិញស្អែកឡើងក៏ទេធូរដែរធូរដំធូរច្រើនឥឡូវចេះទៅណាប់ខ្ញុំដាក់ចិត្តថាខ្ញុំមកបាត់ទឹកម្ដងហ្នឹងហើយបាត់ទឹកម្ដងទៅទៅទៅបាត់ទឹកម្ដងមកសូមឲ្យអ្នកគ្រូគាត់ជួយព្យាបាលជាតិចាចាព្យាបាលដល់ពីរបីដងទៅជីហើយទៅបន់ឲ្យបានច្រើនទៀតបើសំណងច្រើនណាស់ចាចាហ្នឹងហើយក៏សាមជិះដល់នៅធំហ្នឹងចា
មកពីសសៃតែឈឹងហ្នឹងអបបតែព្រមទទួលយកនឹងខ្ញុំមានមកចាបានក្រោមក្រោមតែអាចអាចទៅអាចដល់មកទៅយកបែរឲ្យដើរចូលបន់ហើយមិនតាមឲ្យញ៉ាំតាមឲ្យញ៉ាំផ្លូវបន់សោះហ្នឹងអីទៅចាក់អរគុណច្រើនតែមកដងហ្នឹងគាត់បានគូទេតែស្មាតទៅសិនឡើងតាមតែមានខែ9ហ្នឹងមិនមកសុខធំដល់ខាងខាងរានរេកុំមិនបានសំភេមកទេយ៉ាងណាចាំនៅលើសុខភាពអត់ជួយប្រាប់ផងមិនជួយការងារស្ពេចតើបងតែយើងដឹងតាមហើយទាំងវិញនៅក្នុងចាចាំតែលោកគ្រូឯងអរគុណច្រើន